ជាភ្នាក់ផ្អើលខ្លាំងស្ងាត់ស្ងាត់តារាសម្ដែងប្រុសថៃដល់ល្បីលោកម៉ូផាធីផានបានបង្ហាញវត្តមាននៅទឹកដីអង្គរជាការពិតខ្លាំងណាស់កាលពីពេលថ្មីៗនេះមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយស្ងាត់ស្ងាត់តារាចម្រៀងនិងជាតារាសម្ដែងប្រុសដល់ល្បីឈ្មោះរបស់ថៃគឺលោកម៉ូផាធីផានបានបង្ហាញវត្តមានលើតំបន់ទឹកដីប្រាសាទអង្គរវត្តខេត្តសៀមរាបក្នុងប្រទេសកម្ពុជានាថ្ងៃទី18មីនា2023កន្លងទៅធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងដោយក្នុងនោះលោកម៉ូផាធីផានបានធ្វើដំណើរមកកាន់ប្រទេសកម្ពុជាលើកនេះដើម្បីមកលេងកំសាន្តនិងទស្សនាប្រាសាទអង្គរវត្តខ្មែរយើងដែលជាសម្បត្តិមរតកដ៏មហស្ចារ្យនឹងជាប់ជាប្រាសាទមួយដែលមានរចនាបថស្រស់ស្អាតជាងគេលើពិភពលោកផងដែរចាឃើញរូបភាពនេះហើយគឺពិតជាចង់ទៅលេងអង្គរមែនទែនមិនត្រឹមតែកូនខ្មែរនោះទេតារាល្បីៗជុំវិញពិភពលោកក៏មកចង់ទស្សនាផ្ទាល់ជាមួយនឹងប្រាង្គប្រាសាទដ៏អស្ចារ្យមួយនេះដែរជាពិសេសវត្តមានរបស់តារាថៃលោកម៉ូផាធីផានដែលជា Super Star លំដាប់លេខ1មកទល់នឹងពេលនេះក៏នៅតែល្បីល្បាញមកទស្សនាប្រាសាទអង្គរវត្តយើងកាលពីថ្ងៃទី16កន្លងទៅចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា